បាទជំរាបសួរអ្នកនរគ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកនរគ្នាពីរបៀបនៃការ download font ខ្មែរស្អាតនៅលើកម្មវិធី Phonto នេះដើម្បីងាយស្រួលក្នុងការ edit ជាអក្សរដើម្បីកាត់ជា thumbnail ស្អាតណាអញ្ចឹងដើម្បី download នៅ font អក្សរយកមកប្រើក្នុងកម្មវិធី Phonto នោះជាដំបូងគឺយើងត្រូវដំឡើងកម្មវិធីហ្នឹងមកសិនបន្ទាប់មកទៀតគឺយើងចូលមកកាន់ server របស់ iPhone របស់យើងណាយើងចូលមកហ្នឹងមកបន្ទាប់មកនៅកន្លែង search នេះជាងគ្រាន់តែវាយពាក្យថា download ខ្មែរ font ជាងវាយយ៉ាងមកនេះឥឡូវវាចេញមកហើយ download ខ្មែរ font អ្នកទាំងអស់គ្នាគ្រាន់តែវាយអញ្ចឹងមកបន្ទាប់មកយើងចុចលើវាមកបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញយើងគ្រាន់តែអូសវាមកក្រោមមកបន្ទាប់មកអ្នកទាំងអស់គ្នាយកកន្លែងនេះយកកន្លែង download ខ្មែរ font នេះមកយើងចុចលើហ្នឹងមករបៀបនៃការ download គឺមានច្រើនណាស់ប៉ុន្តែខ្ញុំសូមបង្ហាញតាមនឹងចុះវាងាយស្រួលក្នុងការ download បន្ទាប់មកវាមានជំរើស3ទី1គឺ download ខ្មែរ OS font គឺវាមាន file zip របស់វានេះហើយទី2គឺមាន download ខ្មែរ Unicode and font និងទី3នេះ download ខ្មែរ font for Macintosh អញ្ចឹងអ្វីដែលយើងត្រូវជ្រើសរើសគឺយើងជ្រើសរើសយកអាលើនេះគឺ download ខ្មែរ OS font file zip វាយើងចុចនៅលើ link ហ្នឹងមកបន្ទាប់មកវានឹង load ឲ្យយើង download ហើយអានឹងសម្រាប់ប្រើនៅក្នុងកម្មវិធី Phonto គឺយើងយកអាលើណាខាងក្រោមទៀតគឺអត់ទេបន្ទាប់មកវាចេញជា file វាអានេះគឺ file zip របស់វានេះបន្ទាប់មកអ្នកនរគ្នាគ្រាន់តែចុចនៅកន្លែងពាក្យថា open in Phonto នេះមកយើងចុចនៅលើហ្នឹងមកវា load ឲ្យយើង install ហើយនេះឃើញទេបន្ទាប់មកវានឹង load ចូលកន្លែងហ្នឹងអាកន្លែង load ថា install នេះគឺជា font អក្សរដែលខ្ញុំបាន download វាហើយគឺ font ដែលខ្ញុំបាន install វាហើយវាមានខ្មែរ OS បាត់ដំបងអញ្ចឹងអា font ស្អាតហ្នឹងគឺខ្ញុំបាន down យកអស់ហើយគឺវាមានតែប្រហែល font ហ្នឹងទេបើសិនអ្នកនរគ្នា down យកទាំងអស់ដូចខ្ញុំក៏បាន down យកអា font ណាដែលយើងមើលទៅស្អាតណាជាទូទៅដែលខ្ញុំប្រើ font ឆ្លាក់គឺខ្ញុំយកខ្មែរ OS មូឡាយចំណែកឯ font សរសេរអក្សរធម្មតាគឺខ្ញុំយកខ្មែរ OS នេះដូចក្នុង computer អ្នកដែលគាត់ប្រើនៅ computer គាត់ដឹងហើយថាអក្សរ font ខ្មែរ OS ហ្នឹងមានទម្រង់បែបណា font ខ្មែរ OS បាត់ដំបងហ្នឹងមានទម្រង់បែបណា font ខ្មែរ OS មូឡាយហ្នឹងមានទម្រង់បែបណាហើយមួយទៀតfont ដែលខ្ញុំចូលចិត្តប្រើមែនទែននោះគឺ font នេះខ្មែរ OS បូកូនេះគឺឆ្លាក់ដែរប៉ុន្តែឆ្លាក់លក្ខណៈជ្រុងណាអញ្ចឹងនៅពេលដែលអ្នកនរគ្នាចុចចូលមកដល់កន្លែងហ្នឹងអ្នកនរគ្នាគ្រាន់តែចុចពាក្យថា install មកបន្ទាប់មកវា load មកគឺហើយអានេះដោយសារតែខ្ញុំ install ហើយអញ្ចឹងវា load install ហើយដាក់អក្សរ ed បានន័យថាយើង install ដំឡើងវាហើយបើសិនជាអ្នកនរគ្នាមិនទាន់ដំឡើងទេអ្នកនរគ្នាចុច install វាទៅគឺជាការស្រេចអញ្ចឹងរបៀបនៃការ download មានច្រើនណា font ខ្មែរស្អាតមានច្រើនប៉ុន្តែខ្ញុំគិតថាបង្ហាញតែប៉ុណ្ណេះគឺអាចឲ្យយើងយកជាការបានមិនចាំបាច់ download ឲ្យច្រើនទៀតទេព្រោះថា font ដែលយើងត្រូវប្រើគឺមានតែប៉ុណ្្នឹងទេដែលស្អាតបំផុតនោះបើចង់បន្ថែម style ទៀតអ្នកនរគ្នាអាចចូលមកកន្លែង Safari មិញដដែលមកបន្ទាប់មកអ្នកនរគ្នាចុចថយមកក្រោយមកយើងចូលទៅមើលនេះរបៀបនៃការ download មានច្រើនយើងចុចចូលឡើងហ្នឹងមកណាអញ្ចឹងនៅក្នុងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងណាសូមបញ្ចប់តែប៉ុណ្្នឹងចុះសង្ឃឹមថាអ្នកនរគ្នាអាចយកវាទៅប្រើជាប្រយោជន៍បានណាអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា